ោឆាប់ថ្មីយើងរួមទាំងប្រុសទាំងស្រីរួមបានទាំងតាទាំងយាយបងអូនខ្មែរយើងដែលរស់នៅថៃនៅកូរ៉េឬនៅជប៉ុនក្តីរួមទៅកុំនៅចាំអីទោះចិត្តឬឆ្ងាយមិនស្វ័យរួមទៅកុំភ័យរួមបាយក្រងោចាំអីចាំអីដាក់ទៅចាំអីចាំអីដាក់ទៅចាំអីចាំអីរួមទៅរួមទៅកុំភ័យរួមបាយក្រងោចាំអីចាំអីដាក់ទៅចាំអីចាំអីដាក់ទៅចាំអីចាំអីរួមទៅរួមទៅកុំភ័យរួមបាយក្រងោយើងរួមបាយក្រងោមកខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។